ចាពួកម៉ែបងប្អូនគ្រាបងណាគីផ្សេងអូនម៉ៃម៉ៃពួកប្រុសត្រូវការពួកប្រុសសំរីមិនសមរូរៀងកំបំខ្ញុំនេះក្រមំពីសែមិនចែកជាផ្ដាំងឡៃណាបើពីតណអត់មិនចិត្តទេតំរៃសាក្លាំងអស់ចាកញ្ញាបាច់សំពីលោបបងបបងបានមកបីដល់ជីខ្ញុំបានកាកំព្រួយឡៃណាទៅណាមកណាអូនពបាច់ចាំត្រឡប់ទៅកៅអីវិញជួបបាត់ទៀតបាទទៅបាត់ទៀតដើម្បីនឹងបញ្ចប់កម្មវិធីហើយសូមអញ្ជើញលោកសុកសខនមុនគេដើម្បីនឹងគោរពលាសម្ដេចឯកឧត្តមលោកជំទាវលោកស្រី